ចុះបាទទីបំផុតខ្មែរយើងធ្វើបានហើយហើយដើម្បីចង់និយាយថាធ្លាប់ឆ្ងល់អត់បើបើកឡានពីបាងកកទៅកាន់ខេត្តសៀមរាបស៊ីប្រេងអស់ប្រមាណលីត្រសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែនៅក្នុងទីក្រុងបាងកកប្រទេសថៃដើម្បីមកចូលរួមជាមួយនឹងឆាឡេនមួយរបស់ក្រុមហ៊ុន Mitsubishi អញ្ចឹងណាអញ្ចឹងនៅក្នុងឆាឡេនមួយនេះគឺយើងនឹងបើកឡាន Mitsubishi Triton ជំនាន់ថ្មីឆ្នាំ2024ហ្នឹងពីទីក្រុងបាងកកទៅកាន់ទឹកដីខេត្តសៀមរាបប្រទេសកម្ពុជារបស់យើងដើម្បីចង់ដឹងថាតើអ្នកគេអាចបើកបោពីកោដៅមួយទៅកោដៅមួយហ្នឹងចំណាយប្រេងអស់តិចជាងគេអូខេអញ្ចឹងសម្រាប់ឆាឡេនមួយនេះដែរគឺខាង Mitsubishi Motor Cambodia របស់យើងក៏បាននាំឡាន Triton 2024ស្លាកលេខខ្មែរហ្នឹងមកកាន់ទឹកដីប្រទេសថៃដែរដោយសម្រាប់ Content Creator នៅក្នុងប្រទេសកម្ពុជាយើងគឺនឹងបើកឡានស្លាកលេខខ្មែររបស់យើងទៅកាន់ទឹកដីខេត្តសៀមរាបហើយខាងថៃគាត់នឹងបើកឡានស្ពេចថៃរបស់គាត់ទៅខេត្តសៀមរាបដែរចរាចរក្នុងទីក្រុងបាងកកវារៀងជាអៀតតិចហើយណាមួយឡានគេរៀងតូចតូចគាត់ថាយកគេបើកដឹងឡានឲ្យត្រឹមត្រូវច្បាស់លាស់អញ្ចឹងណាអត់អីទេមិនដែរទូបើកនៅបាងកកសំខាន់គាត់បើករៀងគៀកគៀកគ្នាហើយអាឡាននឹងវាទូចអញ្ចឹងយើងមានអារម្មណ៍ថានិយាយជាអៀតតែបើសិនយើងប្រៀបធៀបជាមួយនឹងស្រុកយើងមិនដែរតាមស្ទុះទៅយើងរៀងស្មដែរហើយអញ្ចឹងណាអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងឥឡូវនេះខ្ញុំបានដោះដៃមកបើកវិញជាមួយនឹងវីតូអញ្ចឹងណាព្រោះមិញខ្ញុំបានចូលសម្រាប់នៅខាងកាសាំងពេញកាហ្វេទីញ៉ាំអញ្ចឹងទៅហើយឥឡូវនេះយើងកំពុងតែបន្តដំណើរទៅមុខទៀតហើយអញ្ចឹងមិញនេះទូគាត់បើកជា average ហ្មងគឺកម្រិត C ប្រេងគឺ 6.4 លីត្រ 6.5 លីត្រអញ្ចឹងណាក្នុង 100 គីឡូម៉ែត្រអញ្ចឹងកម្រិតប៉ុណ្ណេះខ្ញុំគិតថាវានៅតែគួរសមហើយហើយកុងទ័រដែលជន់មកហ្នឹងគឺ900អីចឹងដែរអញ្ចឹងខ្ញុំគិតថាវាគួរសមដែរហើយចំពោះឆាឡេនមួយនេះដែរក៏មាននឹងលក្ខន្តិកៈមួយចំនួនដែរដោយក្នុងហ្នឹងមានដូចជាការកំណត់ល្បឿន limit ហ្នឹងពីចន្លោះ80ទៅ100គីឡូម៉ែត្រក្នុងមួយម៉ោងសម្រាប់ការបើកបរនៅក្នុងប្រទេសថៃក៏ដូចជាពីកុងទ័រ40ទៅដល់80សម្រាប់ការបើកបរនៅក្នុងទឹកដីប្រទេសកម្ពុជាយើងផងដែរហើយបន្ថែមពីនឹងទៀតពាក់ព័ន្ធជាមួយនឹងសំបីតែកម្រិតប្រព័ន្ធម៉ាស៊ីនត្រជាក់ហ្នឹងក៏ត្រូវបានកំណត់ក្នុងកម្រិត25អង្សាសេហើយកន្លែងដែលយើងចាក់ប្រេងហ្នឹងក៏គេបិទចិត្តសៀលចិត្តដើម្បីនៅពេលដែលយើងបើកពីបាងកកទៅដល់សៀមរាបបានយើងបើកហើយបើកសៀលកម្រោផ្សាំងហ្នឹងហើយយើងចាក់បំពេញប្រេងវិញទៅដើម្បីចង់ដឹងថាយើងប្រើប្រេងអស់ប្រមាណអញ្ចឹងដើម្បីរកអ្នកឈ្នះអញ្ចឹងទៅឥឡូវនេះខ្ញុំបើកបានមួយស្ទុះដែរឆ្ងាយដែរគួរសមដែរហើយឥឡូវនេះ average គឺ 6.7 លីត្រក្នុង 100 គីឡូម៉ែត្រប៉ុន្តែបើសួរថាសង្ឃឹមខ្លាំងអត់ប្រហែលជាអត់ទៅសង្ឃឹមប្រមាណទេដោយសារតែទីមួយខ្ញុំចូលរួមនេះដើម្បីបើកលក្ខណៈបែបឈិលឈិលដែរទេបែបសบายសบายដែរទេគាត់ថាមិនសូវជាចង់ឈ្នះ 100% ទេតែព្យាយាមដែរនិយាយទៅពីច្រើនគៀងឈិលឈិលម្នាក់ៗគេយកមកសบายសบายខ្លួនទៅអត់មានសម្ពាធទេអត់មានសម្ពាធទេមករបៀបចង់ឈិលលេងបែបសบายសบายអញ្ចឹងណាវាបាត់ភាសាថ្មីដែរយើងបើកនៅលើនៅលើគេបើកឆ្ងាយដែរចា៎ហើយពាក់ព័ន្ធជាមួយនឹង Triton សេរីថ្មីឆ្នាំ2024នេះគឺដូចខ្ញុំធ្លាប់បានធ្វើវីដេអូអញ្ចឹងវាបានផ្លាស់ប្ដូរថ្មីអញ្ចឹងណា all new ទាំងការរចនារបៀបផ្នែកខាងក្រៅខាងក្នុងទាំងម៉ាស៊ីនទាំងសាក់ស៊ីទាំងប្រព័ន្ធជើងក្រោមនេះគឺបានផ្លាស់ប្ដូរថ្មីទាំងស្រុងហើយពាក់ព័ន្ធជាមួយនឹង challenge នេះដែរគឺគេបានកំណត់គោលដៅមួយមួយដែលយើងត្រូវទៅដែលយើងត្រូវឈប់តែកន្លែងដែលយើងអាចសម្រាប់បានអញ្ចឹងណាហើយពាក់ព័ន្ធជាមួយនឹង Triton 2024នេះវាក៏មានជាមួយនឹង Apple CarPlay ដែរអ្នកដូចបងប្អូនកំពុងតែឃើញអញ្ចឹងអញ្ចឹងយើងអាចចុចមើល Map នៅលើនឹងបានមើល Map បណ្ដាស្ដាប់ចម្រៀងបណ្ដាអីអញ្ចឹងទៅយកទៅងាយស្រួលខ្លាំងមែនទេអ
ូខេអញ្ចឹងឥឡូវយើងបានមកដល់គោលដៅរបស់យើងហើយគឺនៅខាងក្រសាំងពិធីក្នុងខេត្តសៀមរាបអញ្ចឹងណាហើយសៀលរបស់យើងគឺនៅដដែលចាំមើលជាក់ស្ដែងពីបាងកកមកដល់សៀមរាបនេះអស់ប្រហែលលីត្រអូខេអូខេអញ្ចឹងឥឡូវនេះឡានលេខ15នេះឡានខ្ញុំជាមួយវិទូអញ្ចឹងណាអញ្ចឹងជិះមកដូចរៀងធួនជើងដែរអញ្ចឹងឥឡូវលេខហៀមឆេហើយសុកចិត្តរុញរុញដើម្បីចង់និយាយថាសំចៃអាដំណក់ចុងក្រោយហ្នឹងក៏សំចៃបាទយើងមានសង្ឃឹមអូខេអញ្ចឹងលេខ15ឡានរបស់ខ្ញុំអានេះកំពុងចាក់ហើយចាំមើលអស់ប្រហែលលីត្រអូខេកំពុងចាក់ហើយអូខេកុំទ័របី0ទៅអូខេអូខេកើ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 24លីត្រកន្លះអូខេឡូតតែនៅថែមទៀតថែមតពេញដល់មាត់មាត់កមោកមក26ឡាននេះ37 26តែនៅឡានរលៀបមួយទៀតមេភីមកម្ពុជាយើងលេខ15បើកបោដាំចម្រើនពីទូឥឡូវនេះទូខ្លាំងយោជាប់យោឥឡូវស្នាដៃនេះមិនខ្លួនផងថាសត្វតវិញមកចាក់ពេងឥឡូវអូខេបងប្អូនអរគ្នាអញ្ចឹងលទ្ធផលឃើញហើយគឺជិះចង្អាយផ្លូវពីបាងកកមកខេត្តសៀមរាបដែលខ្ញុំប្រើចង្អាយផ្លូវ389គីឡូម៉ែត្រហ្នឹងគឺអស់26លីត្រអញ្ចឹងបើយើងគិតគូទៅវាត្រឹមត្រូវជាមួយនឹង average ដែរវាប្រហែលនៅក្នុងកុងទ័រហ្មងគឺជាមធ្យមគឺ 6.7 លីត្រក្នុង100គីឡូម៉ែត្រអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាសម្រាប់ Mitsubishi Triton ឆ្នាំ2024ដែលជា option GLS Plus កម្លាំងម៉ាស៊ីនគឺចំណុះ 2.4 លីត្រ Turbo ហើយកម្លាំងរបស់វាគឺ184សេះនេះ C6.7 លីត្រក្នុងចម្ងាយផ្លូវ100គីឡូម៉ែត្រនេះខ្ញុំគិតថាវាជាកម្រិតដែលសមរម្យសមចៃមួយឯងប៉ុណ្ណេះព្រោះតែវាជាឡាន pick up អញ្ចឹងណាហើយឡាននេះគឺជាប្រភេទពង2ទៀតអញ្ចឹងកម្រិត C6 លីត្រជាងនេះខ្ញុំគាត់ថាគឺវាសមរម្យហើយអញ្ចឹងលទ្ធផលដូចបានរំពឹងទុកមែនគឺខ្ញុំអត់បានឈ្នះទេហើយលេខ1សម្រាប់ខាងកម្ពុជាយើងគឺបានទៅលើ square car ដោយគាត់អាចធ្វើបាន 16.58 គីឡូម៉ែត្រក្នុង1លីត្រព្រោះ pick up របស់គាត់នេះគឺជាប្រភេទពង2ហើយពាក់ព័ន្ធជាមួយនឹងភាគីខាងថៃវិញដែលជាប្រភេទប្រើ Triton ពង1ហ្នឹងចំពោះអ្នកលេខ1គឺបានរហូតដល់ទៅ24គីឡូក្នុង1លីត្រអញ្ចឹងអានេះគឺជាលទ្ធផលដែលល្អមួយអញ្ចឹងណាដែលបង្ហាញថា Mitsubishi Triton ឆ្នាំ2024សេរីថ្មីនេះគឺវាមានភាពសមចិត្តខ្លាំងមែនទែនអូខេអញ្ចឹងចំពោះបងប្អូនវិញយកយ៉ាងណាដែរជួយ comment នៅខាងក្រោមផងហើយកុំភ្លេចចុច share វីដេអូមួយនេះផងអរគុណ